សួស្តីបងប្អូនទាំងអស់គ្នាបាននៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកនៅគុណនាមដែលប្រើប្រាស់ភ្ជាប់ជាមួយនឹង preposition បានមកបង្ហាញបងប្អូននៅក្នុងការប្រើប្រាស់បើអញ្ចឹងគុណនាមនៅក្នុងភាសាអង់គ្លេសគុណនាមមួយចំនួនធំគឺប្រើប្រាស់មិនភ្ជាប់ជាមួយនឹង preposition ទេប៉ុន្តែគុណនាមដែលខ្ញុំលើកយកមកបង្ហាញបងប្អូននេះគឺជាគុណនាមដែលប្រើប្រាស់នៅក្នុងប្រយោគ គឺត្រូវភ្ជាប់ជាមួយនឹង preposition បាទ preposition គឺភាសាខ្មែរយើងហៅថាអយតនិបាតបាទឬមួយក៏ធ្នាក់បាទគឺសម្រាប់ភ្ជាប់ពីពាក្យមួយទៅពាក្យមួយបាទហៅថា preposition បាទអញ្ចឹងពាក្យជាដំបូងគឺពាក្យ similar ប្រែថាស្រដៀង similar បាទយើងប្រើភ្ជាប់ជាមួយនឹង preposition to បាទអញ្ចឹង similar to បាទស្រដៀងទៅនឹង ឧទាហរណ៍ my backpack is similar to yours កាបូបស្ពាយរបស់ខ្ញុំស្រដៀងទៅនឹងកាបូបស្ពាយរបស់អ្នក my backpack is similar to yours បាទ backpack ហ្នឹងគឺកាបូបកាបូបស្ពាយពីក្រោយហ្នឹងគឺ backpack បាទ my គឺរបស់ខ្ញុំ អញ្ចឹង my backpack កាបូបស្ពាយរបស់ខ្ញុំ បាទដើរតួជាសព្ទជិះនៅក្នុងប្រយោគរបស់យើងបាទជាប្រធានបន្ទាប់មកគឺកិរិយាសព្ទ to be is បាទ similar នេះគឺជាគុណនាម បាទប្រើភ្ជាប់ជាមួយនឹង to បាទស្រដៀងទៅនឹងអ្វីមួយ អញ្ចឹង similar to yours បាទ your មាន s ហ្នឹងគឺជា possessive pronoun បាទសព្ទនាមកម្មសិទ្ធិ អញ្ចឹងគឺប្រើជំនួសនាម backpack មួយទៀត បាទអញ្ចឹងគឺកាបូបស្ពាយរបស់អ្នក បាទអត់ចាំបាច់ដាក់ backpack នៅខាងមុខទេ កាលណាយើងប្រើ possessive pronoun បាទចូលដល់គុណនាមមួយទៀតគឺ interested បាទអានថា interested ប្រែថាចាប់អារម្មណ៍ interested បាទនៅពេលដែលបងប្អូនប្រើពាក្យនេះនៅក្នុងប្រយោគគឺភ្ជាប់ជាមួយនឹង preposition in បាទ interested in interested in បាទអញ្ចឹងខ្ញុំឧទាហរណ៍នៅក្នុងប្រយោគ I am interested in the idea ខ្ញុំចាប់អារម្មណ៍នៅគំនិតនឹង I am interested in the idea am ហ្នឹងគឺមកពីពាក្យពេញគឺ I am បាទដល់ពេលយើងបង្រួមខ្លីមកនៅត្រឹមតែ am បាទ am ហ្នឹងគឺជាកិរិយាសព្ទ to be នៅក្នុងបច្ចុប្បន្នកាល បាទបន្ទាប់ពី to be មកគឺយើងប្រើប្រាស់ adjective បាទគុណនាម interested បាទហើយភ្ជាប់ជាមួយនឹង preposition in the idea បាទ idea ហ្នឹងគឺប្រែថាគំនិត បាទអញ្ចឹង I am interested in the idea ខ្ញុំចាប់អារម្មណ៍នៅគំនិតនឹង ឧទាហរណ៍ប្រយោគមួយទៀត They are interested in our project ពួកគេចាប់អារម្មណ៍ទៅនឹងគម្រោងរបស់ពួកយើង They are interested in our project បាទ they ហ្នឹងគឺមកពីពាក្យពេញគឺ they are បាទបង្រួមខ្លីមកនៅត្រឹមតែ they are បាទអាហ្នឹងគឺជាកិរិយាសព្ទ to be គឺយើងប្រើជាមួយនឹងគុណនាម interested បាទប្រើជាប់ជាមួយនឹង preposition in our project បាទ project ហ្នឹងគឺប្រែថាគម្រោង our របស់ពួកយើង បាទ our project គម្រោងរបស់ពួកយើង បាទចូលដល់គុណនាមមួយទៀតគឺ brilliant បាទ brilliant ហ្នឹងគឺប្រែថាពូកែ បាទពូកែខាងឬមួយក៏ចំណេញខាងអ្វីមួយគឺ brilliant បាទដល់ពេលយើងប្រើនៅក្នុងប្រយោគគឺយើងភ្ជាប់ជាមួយនឹង preposition at បាទ brilliant at ឧទាហរណ៍ he is brilliant at maths គាត់ពូកែខាងគណិតវិទ្យា he is brilliant at maths បាទអញ្ចឹង he apostrophe ហ្នឹងគឺមកពីពាក្យពេញគឺ he is បាទ is ហ្នឹងគឺជាកិរិយាសព្ទ to be brilliant បាទគឺយើងប្រើភ្ជាប់ជាមួយនឹង preposition at បាទពូកែខាងអ្វីមួយ maths បាទ maths នេះគឺគណិតវិទ្យា អញ្ចឹងពូកែខាងគណិតគឺ brilliant at maths បាទចូលដល់គុណនាមមួយទៀតគឺ angry បាទ angry នេះគឺប្រែថាខឹង បាទអានថា angry បាទប្រើភ្ជាប់ជាមួយនឹង preposition about បាទខឹងពីអ្វីមួយគឺ angry about
ឧទាហរណ៍នៅក្នុងប្រយោគ My neighbor is angry about the party. អ្នកជិតខាងខ្ញុំខឹងពីពិធីជប់លៀង My neighbor is angry about the party.បាមាយគឺប្រែថារបស់ខ្ញុំជា possessive adjective គុណនាមកម្មសិទ្ធិ neighbor បា neighbor នេះគឺប្រែថាអ្នកជិតខាងបាជានាមបាដើរតួជាប្រធាននៅក្នុងប្រយោគអញ្ចឹង my neighbor អ្នកជិតខាងរបស់ខ្ញុំបាមកកន្សោមហ្នឹងគឺជាកន្សោមរបស់សត្វជីបាប្រធាន is បា is គឺជាកិរិយាសព្ទ to be នៅក្នុងបច្ចុប្បន្នកាល angry បាប្រែថាខឹងបាខឹងពីអ្វីមួយគឺយើងប្រើភ្ជាប់ជាមួយនឹងពាក្យ about បាទ preposition about angry about ខាងពីរ the party បាទពិធីជប់លៀងបាទ party ហ្នឹងគឺពិធីជប់លៀងបាទប្រើនាំមុខដោយ article the my neighbor is angry about the party បាទចូលដល់គុណនាមមួយទៀតគឺពាក្យ proud បាទ proud ហ្នឹងគឺប្រែថាមោទនភាពបាទមានមោទនភាពណា proudបាទប្រើភ្ជាប់ជាមួយនឹង preposition out បាទ proud out មោទនភាពចំពោះអ្វីមួយឧទាហរណ៍នៅក្នុងប្រយោគ I'm really proud of you ខ្ញុំពិតជាមានមោទនភាពចំពោះអ្នកណាស់ I'm really proud of you បាទ am ហ្នឹងគឺមកពាក្យពេញគឺ I am បាទ really ប្រែថាណាស់ប្រកបណា proud out បាទប្រើភ្ជាប់ជាមួយ preposition out តែម្ដងបាទ proud of you មោទនភាពចំពោះអ្នកបាទចូលដល់គុណនាមមួយទៀតគឺគុណនាម responsible បាទប្រែថាទទួលខុសត្រូវ responsible បាទគុណនាមនេះគឺយើងប្រើភ្ជាប់ជាមួយនឹង preposition for responsible for ទទួលខុសត្រូវចំពោះអ្វីមួយឧទាហរណ៍នៅក្នុងប្រយោគ He is responsible for health and safetyគាត់ទទួលខុសត្រូវចំពោះសុខភាពនិងសុវត្ថិភាព He is responsible for health and safety បាទ he apostrophe ឯហ្នឹងគឺមកពាក្យពេញគឺ he is បាទ he ហ្នឹងគឺជាកិរិយាសព្ទ to be នៅក្នុងបច្ចុប្បន្នកាល responsible បាទទទួលខុសត្រូវយើងប្រើភ្ជាប់ជាមួយនឹងពាក្យ for បាទជា preposition responsible for ទទួលខុសត្រូវចំពោះ health បាទប្រែថាសុខភាព and ហើយsafety បាទសុវត្ថិភាព he is responsible for health and safety បាទចូលដល់គុណនាមមួយទៀតគឺ allergic បាទប្រែថា allergy បាទយើងញ៉ាំអាហារទៅ allergy ជាមួយនឹងស្បែកយើងហ្នឹងគឺ allergic បាទប្រើភ្ជាប់ជាមួយនឹង preposition to បាទ allergy ទៅនឹងអ្វីមួយ allergic toបាទអញ្ចឹងឧទាហរណ៍ she is allergic to seafood នាងអាឡែកស៊ីទៅនឹងអាហារសមុទ្រ she is allergic to seafood បាទ she apostrophe ឯហ្នឹងគឺមកពាក្យពេញគឺ she is allergic បាទ allergic ហ្នឹងគឺប្រែថាអាឡែកស៊ីបាទប្រើភ្ជាប់ជាមួយនឹង preposition to allergic to seafood បាទ seafood ហ្នឹងគឺអាហារសមុទ្រអញ្ចឹង allergic to seafood allergy ទៅនឹងអាហារសមុទ្របាទចូលដល់គុណនាមមួយទៀតគឺពាក្យ decided បាទប្រែថាសម្រេចចិត្ត decided បាទប្រើភ្ជាប់ជាមួយនឹង preposition to decided to សម្រេចចិត្តដើម្បីធ្វើអ្វីមួយឧទាហរណ៍នៅក្នុងប្រយោគ I've decided to accept the job.បាទ I apostrophe VE នឹងគឺមកពាក្យពេញគឺ I have decided បាទប្រែថាសម្រេចចិត្តប្រើភ្ជាប់ជាមួយនឹង preposition to decided to accept បាទគឺជាកិរិយាសព្ទប្រែថាទទួលឬមួយក៏ព្រមទៅជាប់បាទជាប់នឹងគឺប្រែថាការងារ I decided to accept the job បាទចូលដល់គុណនាមមួយទៀតគឺពាក្យ badបាទ bad នេះគឺប្រែថាមិនល្អឬមួយក៏អាក្រក់បាទអញ្ចឹងគុណនាមនេះគឺប្រើភ្ជាប់ជាមួយនឹង preposition for បាទ bad for ឧទាហរណ៍ sugar is bad for your teeth ស្ករមិនល្អចំពោះធ្មេញរបស់អ្នកទេបាទ sugar គឺប្រែថាស្ករដែលតួជា subject បាទជាប្រធាននៅក្នុងប្រយោគ
Bà ý cứ chỉ kỳ giá sắp thu bì. Bad, bà prai tham mình là ó. Bà prai chọc cho mùi nâng preposition for, bad for. Bà mình là ó chấm bố. Do thì bà thầm mình nhật bỏ nẹ. Thì nâng cứ prai tham mình. Bà châu đó con niềm trong cái đó, cứ con niềm lệch đó cứ excited. Bà prai tham phá nhạc phá al. Excited. Bà prai chọc cho mùi nâng preposition about. Bà excited about. Nhạc phá al. Chẳng ưu tiêu hóa, I'm really excited about the new house. Nhóm bật chếp nhạc phá bí bí tế mây nâng nà. I'm really excited about the new house. Bà em cứ mập biểu bình cứ I am. Bà really cứ bật bật gót. Excited bà nhạc phá dương bà chọc cho mỗi nâng preposition about. Excited about bà nhạc phá bí. The new how và bà tế thầm mây. Bà hai nâng cư bà tập tế nhu nâng cư thầm mây. Bà anh chân, the new how bà tế thầm mây. I'm really excited about the new how. Bà anh chân, ọ côn bóng bồn đã bàn tạm đàn nơi ca bóng riêng biết xa ổng khá lên nơi lời chân nèl SCA yên lý ra bao dựng khá nhóm. Bà bà xin chân bóng bồn chân tạm đàn nơi video để áp đợt thầm mây. Xong chân lực bà tông subscribe hay nâng xa nhạc ảnh đăng. Bà xong chân riêng lý xong ọ côn.